បាទសូមជម្រាបសួរមិត្តប្រិយមិត្តនិងបងប្អូនទាំងអស់គ្នាបាទក្នុងថ្ងៃនេះដែរខ្ញុំនឹងនាំបងប្អូនទៅទស្សនាសត្វស្លាបនៅបឹងព្រះពន្លៃទាំងអស់គ្នាបាទសូមអញ្ជើញបាទហើយសម្រាប់ខ្សែវីដេអូខ្លីនេះផងដែរគឺខ្ញុំបាទមិនបានរាយរ៉ាប់ប្រាប់ពីប្រវត្តិនៃបឹងព្រះពន្លៃទៀតទេព្រោះខ្សែវីដេអូមុនខ្ញុំបាទបានរាយរ៉ាប់ប្រាប់អស់រួចទៅហើយបាទអញ្ចឹងដែលឡែកនៅក្នុងខ្សែវីដេអូនេះខ្ញុំបាទគ្រាន់តែនាំបងប្អូនបាទមើលការជិះទូកលេងកំសាន្តនៅក្នុងបឹងដើម្បីគយគន់សម្រស់ទេសភាពនៃបឹងព្រះពន្លៃហើយនឹងមើលសត្វស្លាបដែលហិចហោះនៅតាមផ្ទៃអាកាសវេហានៅពីលើបឹងតែម្ដងបាទប៉ុន្តែក្នុងខ្សែវីដេអូខ្លីនេះខ្ញុំបាទគ្រាន់តែចង់ណែនាំជាថ្មីម្ដងទៀតពីទីតាំងរបស់បឹងព្រះពល័យបាទអញ្ចឹងទីតាំងបឹងព្រះពល័យគឺស្ថិតនៅក្នុងស្រុកតលូសែនជ័យក្នុងទឹកដីខេត្តពោធិ៍សាត់យើងតែម្ដងបាទហើយបើយើងធ្វើដំណើរពីទីប្រជុំជនពីទីរួមខេត្តពីកោះសំពៅមាសមកមានចម្ងាយប្រមាណជា30គីឡូម៉ែត្រជាងថា35 36គីឡូម៉ែត្រចុះនឹងមកដល់ទីតាំងបឹងហើយបាទបាទដូច្នេះហើយសូមអញ្ជើញបងប្អូនទាំងអស់គ្នាបាទតាមដាននៅខ្សែវីដេអូខ្លីនេះទាំងអស់គ្នាបាទអញ្ចឹងបងប្អូននឹងឃើញហើយពីទិដ្ឋភាពនៃសត្វស្លាបទាំងឡាយដែលកំពុងតែហិចហោះពេញវេហានៅលើផ្ទៃបឹងបាទអញ្ចឹងវាជាទស្សនីយភាពមួយកម្រដែរព្រោះវាមានរដូវកាលរបស់វាសត្វទាំងអស់នោះបាទបើមកខុសរដូវកាលគឺអត់មានសត្វឃើញសត្វហោះហើរទេបាទបាទសម្រាប់ខ្សែវីដេអូនេះផងដែរគឺខ្ញុំបាទមានតែប៉ុណ្្នឹងឯងហើយសូមអរគុណសម្រាប់ការតាមដានរបស់បងប្អូនទាំងអស់គ្នានៅក្នុងការទស្សនាខ្សែវីដេអូនេះហើយសូមកុំភ្លេចជួយចុច Subscribe ឲ្យ Channel YouTube ខ្ញុំបាទមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតបាទសូមអរគុណសូមជម្រាបលា